សួស្តីសូមស្វាគមន៍ឆ្នាំថ្មីឆ្នាំ2021ទាំងអស់គ្នាសូមជូនពរឆ្នាំថ្មីប្រាថ្នាអ្វីៗសម្រេចបានដូចបំណងដោយចាប់ផ្ដើមពីការចេះចាប់យកឱកាសបង្កើតឱកាសនិងស្វែងរកឱកាសឲ្យខ្លួនឯងស្របពេលនៅក្នុងឆ្នាំ2021នេះក្រសួងអប់រំបានប្រកាសជ្រើសរើសគ្រូបង្រៀនគ្រប់កម្រិតរហូតដល់3600កន្លែងនេះគឺជាឱកាសល្អមួយដែលយើងទាំងអស់គ្នាគួរចាប់យកឱកាសការងារនៅក្នុងវិស័យអប់រំជាពិសេសគឺការងារជាគ្រូបង្រៀនចឹងទាមទារឲ្យយើងសិក្សាស្វែងយល់ឲ្យបានស៊ីជម្រៅទៅលើចំណេះដឹងវប្បធម៌ទូទៅនិងមុខវិជ្ជាឯកទេសរបស់ខ្លួនអញ្ចឹងសូមពិនិត្យមើលនៅប្រធាននៃវិញ្ញាសាវប្បធម៌ទូទៅរបស់យើងវិញ្ញាសាទី1តើយើងសូមពិនិត្យមើលវិញ្ញាសាទី1នៃវប្បធម៌ទូទៅរបស់យើងសម្រាប់ត្រៀមប្រឡងគ្រូឆ្នាំ2021ទាំងអស់គ្នាចាប្រធានវិញ្ញាសាមានដូចខាងក្រោមចាអញ្ចឹងវិញ្ញាសាទី1របស់យើងមាន2សំណួរទី1តើលក្ខណៈសម្បត្តិគ្រូក្នុងយុគសម័យ Digital មានប៉ុន្មានយ៉ាងចូលពន្យល់សំណួរទី2តើតួនាទីគ្រូក្នុងយុគសម័យ Digital មានអ្វីខ្លះចូលរៀបរាប់ចាអញ្ចឹងនៅក្នុងវិញ្ញាសាទី1របស់យើងមាន2សំណួរចាសូមពិនិត្យមើលចម្លើយនៃសំណួរទាំង2នេះចាទាំងអស់គ្នាចានេះគឺជាចម្លើយនៃសំណួរទី1គ្រូក្នុងយុគសម័យ Digital ត្រូវមានលក្ខណៈសម្បត្តិ5យ៉ាងគឺទី1ត្រូវមានចំណេះដឹងរឹងមាំនិងទូលំទូលាយរួមទាំងចំណេះដឹងភាសាបរទេសគ្រូត្រូវមានចំណេះដឹងពិសេសដូចជាភាពចាស់ទុំខាងជីវសាស្ត្រសកម្មភាពបទពិសោធន៍សង្គមនិងតុល្យភាពលើសពីនេះគ្រូត្រូវមានចំណេះដឹងអំពីខ្លឹមសារមេរៀនឲ្យបានច្បាស់លាស់និងយល់ដឹងអំពីរបៀបរៀនរបស់សិស្សចាអញ្ចឹងចូលដល់លក្ខណៈសម្បត្តិទី2ចាគ្រូត្រូវមានបំណិនវិជ្ជាជីវៈគឺបំណិននៅក្នុងការសិក្សាស្រាវជ្រាវគ្រូឆ្លាតវៃត្រូវគ្រប់គ្រងបរិស្ថានសិក្សានិងតាមដានលទ្ធផលសិក្សារបស់សិស្សដោយអនុវត្តវិធីសាស្ត្របង្រៀនសម្បូរបែបចាដោយការបង្រៀនតាមបែបចាឲ្យសិស្សចេះត្រិះរិះពិចារណានិងចេះដោះស្រាយនូវបញ្ហាដោយប្រើបញ្ញានិងការរៀនតាមបែបសហការហើយចូលមកដល់ចាលក្ខណៈសម្បត្តិទី3គ្រូត្រូវមានបទពិសោធន៍វិជ្ជាជីវៈជាពិសេសគឺអភិវឌ្ឍវិជ្ជាជីវៈជាប្រចាំផ្សារភ្ជាប់ទៅនឹងគន្លងអាជីពរួមមានគោលដៅស្ថានភាពមនុស្សដំណើរការលទ្ធផលការងារនិងវិជ្ជាជីវៈចាជាពិសេសគ្រូត្រូវចូលរួមនៅក្នុងសហគមន៍វិជ្ជាជីវៈរួមមានការកែលម្អការសិក្សារបស់សិស្សបង្កើតវប្បធម៌កិច្ចសហប្រតិបត្តិការរវាងគ្រូនិងផ្ដោតទៅលើលទ្ធផលនៃការសិក្សារបស់សិស្សចាអញ្ចឹងសូមមើលលក្ខណៈសម្បត្តិទី4របស់គ្រូចាលក្ខណៈសម្បត្តិទី4គ្រូត្រូវមានសីលធម៌វិជ្ជាជីវៈគ្រូត្រូវបង្ហាញអាកប្បកិរិយាវិជ្ជមានជាគំរូប្រកបដោយសីលធម៌និងមានទំនាក់ទំនងដោយសុខដុមយកចិត្តទុកដាក់ថែរក្សាសិស្សនិងសហគមន៍ចាជាពិសេសគ្រូត្រូវមានភាពយុត្តិធម៌តម្លាភាពជាមួយសិស្សនិងសមាជិករបស់សហគមន៍ផ្សេងៗទៀតចានឹងទី5ចុងក្រោយចាគ្រូត្រូវមានបំណិន Digital គ្រូត្រូវមានចំណេះដឹងចិត្តគរុកោសល្យគឺត្រូវចេះស្វែងយល់អំពីរបៀបនៃការរៀនរបស់សិស្សនិងទំនោរនៃការរៀនរបស់សិស្សទៅតាមបរិបទនិងទៅតាមរបត់នៃការសិក្សារបស់ពួកគាត់ចាមួយវិញទៀតគឺត្រូវមានចំណេះដឹងបច្ចេកវិទ្យាចាអញ្ចឹងសរុបមកនៅក្នុងលក្ខណៈសម្បត្តិទាំង5របស់គ្រូគឺមានសារៈសំខាន់ដូចជាលក្ខណៈសម្បត្តិរបស់គ្រូឆ្លាតវៃនៅក្នុងយុគសម័យ Digital គ្រូចាំបាច់ត្រូវមានចំណេះដឹងរឹងមាំនិងទូលំទូលាយមានបំណិនវិជ្ជាជីវៈបទពិសោធន៍វិជ្ជាជីវៈដែលមានការស្រាវជ្រាវអភិវឌ្ឍវិជ្ជាជីវៈជាប្រចាំប្រកបដោយសីលធម៌វិជ្ជាជីវៈសម្រាប់ជាគំរូដល់សិស្សជាពិសេសគ្រូត្រូវមានបំណិន Digital គឺចំណេះដឹងនៅក្នុងការប្រើប្រាស់បច្ចេកវិទ្យាដើម្បីបង្កើតថ្មីនៅក្នុងការបង្រៀនដើម្បីឆ្លើយតបទៅនឹងកំណែទម្រង់អប់រំនៅសតវត្សទី21ដែលផ្ដោតសំខាន់ទៅលើការអប់រំធនធានមនុស្សសម្រាប់អភិវឌ្ឍប្រទេសជាតិមួយឲ្យមានការរីកចម្រើនចាអ
ជាការសរុបឡើងវិញនៅលក្ខណៈសម្បត្តិទាំង5របស់គ្រូចាអញ្ចឹងសូមពិនិត្យមើលនៅចម្លើយបន្តចាចម្លើយបន្តគឺចូលដល់សំណួរទី2ណានៃវិញ្ញាសាទី1របស់យើងដដែលចាសំណួរទី2នៃវិញ្ញាសាទី1របស់យើងដដែលចាសូមពិនិត្យមើលទាំងអស់គ្នាចាគ្រូក្នុងយុគសម័យ Digital មានតួនាទីអ្វីខ្លះអញ្ចឹងត្រូវពិនិត្យមើលចម្លើយខាងក្រោមណាគ្រូជាអ្នកបង្ហាត់បង្រៀននិងជាមគ្គុទ្ទេសក៍ជួយគ្រប់គ្រងសិស្សនិងបង្ហាញផ្លូវសិស្សចាគ្រូកំណត់គោលដៅនៃការរៀននិងសួរសំណួរឲ្យសិស្សចេះគិតធ្វើអត្ថាធិប្បាយរកចម្លើយតាមបែបត្រីរិះនិងដោះស្រាយបញ្ហាគ្រូត្រូវរៀបចំដំណើរការរៀននិងរៀបចំសកម្មភាពឲ្យសិស្សរៀនដោយផ្អែកលើការយល់ដឹងរបស់សិស្សដើម្បីឲ្យសិស្សកាន់តែយល់ច្បាស់ហើយអាចឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងនិងមួយទៀតគ្រូជាអ្នករៀបចំបរិបទដើម្បីឲ្យសិស្សមានសកម្មភាពយល់មេរៀនចានិងចំណុចចុងក្រោយទី5គ្រូជាអ្នកត្រួតពិនិត្យការរៀនសូត្រនិងធានាគុណភាពនៃការរៀនរបស់សិស្សចានេះគឺជាតួនាទីគ្រូនៅក្នុងយុគសម័យ Digital អញ្ចឹងគ្រូក្នុងយុគសម័យ Digital សរុបមកគឺត្រូវតែដើរតួសំខាន់នៅក្នុងការផ្ដល់ចំណេះដឹងរឹងមាំនិងទូលំទូលាយដល់សិស្សចាប្រកបទៅដោយការស្រាវជ្រាវអភិវឌ្ឍវិជ្ជាជីវៈជាប្រចាំនិងមានក្រមសីលធម៌វិជ្ជាជីវៈសម្រាប់ជាគំរូដើម្បីឲ្យសិស្សនឹងអនុវត្តតាមចាហើយដើម្បីសម្រេចបាននូវធនធានមនុស្សមួយដែលមានសមត្ថភាពសម្រាប់ការអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនចាសូមអរគុណចាអញ្ចឹងនៅក្នុងវិញ្ញាសាទី1របស់យើងគឺចប់ហើយមាន2សំណួរនេះចាជាវិញ្ញាសាដែលយើងសម្រាប់ត្រៀមនៅក្នុងការប្រឡងគ្រូនៅក្នុងចាឆ្នាំ2021នេះចាហើយចុងក្រោយសូមមិនចាអនុវត្តទៅតាមនេះចាសូមបេក្ខជនអនុវត្តទៅតាមគំរូខាងក្រោមនេះជាគំរូនៃការចាប្រឡងចាគំរូនៃការប្រឡងនេះរបៀបនៅក្នុងការសរសេរសំណួរនៅក្នុងសន្លឹកកិច្ចការអញ្ចឹងសូមអនុវត្តគំរូបែបនេះដើម្បីឲ្យចាការប្រឡងទទួលបានជោគជ័យក៏ដូចជាប្រឡងជាប់ទាំងអស់គ្នាចាជូនពរជោគជ័យនិងសំណាងល្អចាសូមអរគុណ